บ่าខ្ញុំបាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរសៀតធីធីវីមានអត្ថបទព័ត៌មានមួយដែលខ្ញុំចំណត់ជើងថាញាក់សាច់ទៀតបាទនៅសកសកចែកដណ្ណាហៅបុគ្គលិកកំពុងធ្វើការឲ្យមកជួបនិយាយគ្នាមួយសន្ទុះស្រាប់តែហុចក្រដាសនេះឲ្យក្រឡេកទៅមើលឆ្វេងដៃក៏ឃើញសូមរំលឹកឡើងវិញមតិផងដែរថា លោកជំទាវអង្ញាត្រីដាណាឬពុកម៉ែបងប្អូនច្រើនហៅថាចៃដាណាគឺជាថៅកែហាងមីពេជ្រនិងម្ចាស់ពុកចំនួនជាច្រើនដែលកំពុងទទួលបានការគ្រប់គ្រងនិងពេញចិត្តយ៉ាងខ្លាំងពីសំណាក់អតិថិជនរបស់ខ្លួនស្ទើរមិនគួរឲ្យជឿនិងនឹកស្មានដល់ទម្រាប់ជោគជ័យបែបនេះចៃដាណាក្នុងវ័យជាង 30 ឆ្នាំមានប្រវត្តិកំសត់ណាស់ ដោយធ្លាប់មានប្រវត្តិលក់ស្បែកជើងលក់ខោអាវថ្មីលក់ខោអាវជជុះលក់កាហ្វេលក់បាយលក់បបរកាត់ដេរម៉ូដជាដើមក្រៅពីមុខជំនួញចែកដណាត្រូវបានគេស្គាល់ថាជាមនុស្សចិត្តល្អណាស់ដោយតែងតែជួយអ្នកត្រូវការចាំបាច់មិនដែលលុះឡើយកាប់ចេញពីក្តីអាណិតនិងមេត្តាហើយកន្លងទៅចែកដណា ក៏មិនដែលពេចឡើយចំពោះអ្នកធ្វើការបានអស់នោះក្នុងផ្ទះរបស់ខ្លួនដោយបានយករបស់ដ៏មានតម្លៃមកសុខស្រាយជាញឹកញាប់ផងដែរហើយកន្លងទៅញឹកញាប់ណាស់ចែកដណាតែងតែមានកដោធំធំជូនអ្នកធ្វើការនៅក្នុងផ្ទះរបស់លោកស្រីមើលទៅពិតជារំភើបចំនួនណាស់ ដោយកាដូទាំងនោះអ្នកខ្លះបានខ្សែកខ្សែដៃនិងក្រវិលពេជ្រជាដើមចំណែកលើកនេះលោកស្រីត្រីដាណាលេងទិញសុទ្ធតែម៉ូតូថ្មីមួយគ្រឿងចឹងមកយកមកសុបស្រាយបុគ្គលិកឆ្នើមរបស់ខ្លួនដោយមុននំបងលោកស្រីហៅបុគ្គលិករូបនេះមកជួបហើយមួយសន្ទុះក្រោយមកក៏សុបស្រាយម៉ូតូមួយគ្រឿងនេះតែម្ដង បាល់ថ្នាក់ធ្វើឲ្យបុគ្គលិករូបនេះរំភើបឡើងរលីងរលួងទឹកភ្នែកឆ្លៀតក្នុងឱកាសនោះចែកដណាបានប្រាប់បន្ថែមថាបុគ្គលិកនៅពេលគាត់ធ្វើការមានសមត្ថភាពអញ្ចឹងត្រូវតែបានអ្វីដែលជាកដូលោកចិត្តដែលជាការតបស្នងពីខាងក្រុមហ៊ុននិងនាងខ្ញុំផងដែរបងប្អូនដឹងស្រាប់ហើយខ្ញុំកាយតាសម្ដីអាក្រក់ណាស់បងប្អូនជឿទេ បាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា